កញ្ញា Baby ប្រកាសដាច់បាយប្រសិនបើលក់ផ្ទះមិនចេញតារាចម្រៀងជើងថ្មីរបស់ផលិតកម្ម Town កញ្ញា Baby បានប្រកាសលក់ផ្ទះល្វែងមួយជុងនៅក្បែរអាកាសយានដ្ឋានអន្តរជាតិភ្នំពេញជាច្រើនខែមកហើយក៏ប៉ុន្តែមិនទាន់លក់ដាច់ឡើយថ្មីៗនេះ Baby បានផ្សព្វផ្សាយនិងពន្យារការលក់ផ្ទះនោះឲ្យឆាប់ដាច់ថែមទៀតផងហើយអ្វីដែលប្លែកនោះស្រីស្អាតរូបនេះបែរជាអង្វរអតិថិជនឆាប់ទិញផ្ទះរបស់នាងដែលមើលទៅហាក់បីដូចកំពុងតែត្រូវការលុយជាចាំបាច់ខ្លាំងណាស់ដោយឡែកម្ដាយរបស់ Baby គឺអ្នកស្រីប៊ុនណារីបានភ្ជាប់ផ្សារជាមួយនឹងកូនស្រីដែលប្រកាសរឿងលក់ផ្ទះនោះថាដាច់បាយហើយការថ្លែងសារបែបនេះគឺធ្វើឲ្យតារារួមអាជីពមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយអ្នកខ្លះសង្ស័យថា Baby កំពុងតែជួបវិបត្តិសេដ្ឋកិច្ចនិងខ្លះទៀតបាននិយាយថានាងចូលថោនភ្លាមធ្លាក់ខ្លួនភ្លាមក៏ប៉ុន្តែយ៉ាងណាសាររបស់ Baby និងម្ដាយនៅពេលនេះគឺអាចជាការសម្ដែងច្រើនជាងការពិតព្រោះបើទោះបីជាអន្តះសាត្រូវការលុយយ៉ាងណាក៏មិនដល់ថ្នាក់ដាច់បាយនោះដែរដោយឡែកតារាដែលស្និទ្ធស្នាលជាមួយនឹង Baby បានបង្ហើបឲ្យដឹងថា Baby ប្រញាប់លក់ផ្ទះបន្ទាន់បែបនេះដោយសារតែរូបនាងត្រូវការលុយទៅបង្គ្រប់ការទិញវិឡាស្កឹមស្កៃមិនមែនលក់ផ្ទះឲ្យទៅរស់នៅផ្ទះជួលនោះទេអ្នកស្រីប៊ុនណារីដែលត្រូវជាម្ដាយរបស់ Baby ធ្លាប់បាននិយាយប្រាប់អ្នកយកព័ត៌មានថាការដាក់លក់ផ្ទះចាស់នោះគឺតម្លៃជាង 70,000 ដុល្លារហើយផ្ទះនោះបើលក់ដាច់ក៏ដាច់ទៅបើសិនជាមិនដាច់ក៏មិនដាច់ទៅគឺមិនប្រញាប់លុយនោះទេក៏ប៉ុន្តែការអះអាងបែបនេះគឺផ្ទុយនឹងពេលនេះដែលទាំង Baby និងម្ដាយសុទ្ធតែអង្វរភ្ញៀវឲ្យមកមើលផ្ទះនោះជាបន្ទាន់ដោយថែមទាំងអង្វរសុំឲ្យទិញឲ្យកាន់តែលឿនដើម្បីកុំឲ្យក្រុមគ្រួសារដាច់បាយបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News